គាថាយ៉ាងនឹងឯងព្រះពុទ្ធទ្រង់ណាំព្រមទទួលនឹងសំដែង ដោយតននៃភីមថ្លែងតាមពីវាំងគុណកម្មរណាឬក្រងយ៉ាងទីលង ភាំត្រាឈុំនៃព្រឹន្ទានយ៉ាងចេញចាំលីពីទីលំហើយព្រះបាន ញ៉ាំសັບចូលពុទ្ធចក្រមានបញ្ចវៈគឺជាអានហើយផឹងអមរិនតិជាលំនិព្វាន តាមធម្មតាចាប់ផ្ដើមពីនោះឯងទ្រង់សំដែងធម៌ទេសនាធ្វើពុទ្ធត្រឹមស្ដាអង្គកសា 45ពុំថយពុំបន្ធូប្រចោតយូអង្គវែឆ្នាំសម្រាប់កម្មដល់សំសัตว์ទាំងភពត្រៃឯនោះឯលើនេះយើងខ្ញុំនេះសាធុក្រៃ អបិទព្រះគុណថ្លៃសូមនិមន្តប្រទេសនាអង្គគ្រូបរិស័ទដែលចូលខាន់ប្រទេសនា ឲ្យកើតមានបញ្ហាប្រានិតិយោសូមនមោទនីនមោទនីសាធុសាធុ ធរតនតយសៈវន្ទាមិខ្ញុំកណាសូមនមស្ការក្រាបថ្វាយបង្គំទូបីនៃត្រៃរតន៍មានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈសេចក្តីគោរពថ្វាយយ៉ាងក្រៃលែងនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈមួយលើសូមចម្រើនពរចំពោះញាតិធនដីភូមិឃុំស្រុកទាំងអស់ទៅបាននៅក្នុងវេលាឱកាសនេះចម្រើនពរលោកគ្រូចាញាតិញោមពុទ្ធបរិស័ទ ប្រុសស្រីទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីឡើងគេហដ្ឋានថ្មីដើម្បីឆ្លងសទ្ធាម្ចាស់ទានក៏បាននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តហើយទៀតសម្ដែងធម៌ទេសនាសម្ដែងធម៌ទេសនាឆាន់ទៀតយល់ញោមណោះណាឆាន់ទៀតបើមិនឲ្យឆាន់ក៏ត្រូវទៅសុំឆាន់ហ្នឹងដល់នេះហើយនោះហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទថ្ងៃនេះមានកិត្តិយសហើយញោមជាពិសេសញោមប្រុសស្រីទាំងពីរដែលត្រូវជាកូនរបស់ញោមស្រីអត់លេខឈ្មោះញោមប្របាទណាញោមគង្ហួចត្រូវជាម្ដាយរបស់គុណយាញោមចរិយាញោមគុណយាហើយស្វាមីញោមសុខហេងញាតិញោមពុទ្ធបរិស័ទក៏ឲ្យលេខនេះកុំឲ្យខ្លាំងក៏ចាំទេបានលេខពិសាបានទេថ្ងៃនោះចុះថ្ងៃនេះរៀនពិបាកបន្តិចរកម្មលកុមកពីតកងប៉ះម្ដងហើយមកពីតកងប៉ះហើយមកពីម្ចាស់ប៉ះមិនដឹងដេករវល់ទៅអីណោះបើទេទៅក្រែងរវល់មើលកូនតែតកងប៉ះមានកូនទេហើយនឹងគេណាដូចកូនរវល់ភ្លេចខែថ្ងៃគេបងដល់ស្ងាត់គ្រាជាមួយចាចាប់អញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយថ្ងៃនេះជាមង្គលដល់ដល់ដំសញ្ញោមស្រីញោមប្រុសទាំងពីរបានឡើងគេឋានថ្មីគេថាមង្គលញាតិញោមពុទ្ធបរិស័ទទាំងឡាយមង្គលរបស់ញោមប្រុសញោមស្រីជាម្ចាស់គេឋាននេះបើសិនជាកន្លងមកមិនមានមង្គលទេម្លោះឡើយមិនបានធ្វើគេឋានបានប៉ុណ្ណេះតែឆ្នាំមុនថ្មមកឃើញទូចញីកូនហើយទូចឡើងធំបន្តិចបែកទៅ2 3ឆ្នាំមកវិញទៅធំថែមទៀតហេបែក3 4ឆ្នាំទៀតពេញដីអីយ៉ាងតើលេចតើកើតទៅពេញអស់ដោយសារអីគឺដោយសារបងប្រុសគឺជាអ្នករកលុយកាក់ប្រកាសជាមួយញោមស្រីភរិយាភរិយាគឺជាសោមួយដ៏មកជាសោជាសោមួយជាទូដែកមួយគឺជាឃ្លាំងមួយដ៏ល្អចោះតែបើឃ្លាំងនោះវាធ្លុះធ្លាយសោនឹងវាខូចហើយអ្នកណាកាន់កវត្តកវែងបើកផឹកទូលុយនឹងតាមពើចិត្តស្វាមីប្រឹងរកយ៉ាងម៉េចក៏សល់ហើយអូតែខំរកមួយថ្ងៃបាន30 40ម៉ឺន4 10 20ម៉ឺនមួយលានហ្នឹងក៏រកមិនសល់វាអាស្រ័យទៅលើភរិយារបស់គាត់ហើយភរិយាទីសោដែលគាត់ទុកដាក់បានលុះត្រាតែមកពីស្វាមីដែរស្វាមីនាំមង្គលចូលផ្ទះមង្គលចូលផ្ទះញាតិញោមពុទ្ធបរិស័ទទាំងឡាយកាលបើយកបច្ច័យមកដល់ឧទាហរណ៍ថាយកមកនេះ20ម៉ឺនតម្រង់បាន20ម៉ឺនដល់ប្រពន្ធណាចំលុះផ្ទះចែកគ្នាផឹកស្វឹងដៃគ្នាមកប្រើសិនបានឲ្យលុយនោះអានេះក៏មិនមែនមង្គលដែរញាតិញោមពុទ្ធបរិស័ទមិនមានមង្គលដែរអញ្ចឹងអាលុយកាក់នោះវាទៅរសរស័យតាមនឹងដែរអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយអ្នកទាំងពីរជាគូល្អពីអតីតជាតិដែលយើងបានសាងបុណ្យពីជាតិមុនហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយបើគិតតាមធម៌ព្រះគេថាដែលយើងបានសាងបុណ្យអំពីអតីតជាតិជាតិមុនមុនមិនដឹងជាតិណាមួយញាតិញោមពុទ្ធបរិស័ទទាំងឡាយជាញោមបានសាងនៅក្នុងជាតិនេះហើយគេញោមមានគុណធម៌អូលោកតាលោកយាយយើងកុំឲ្យមាត់គ្នាយើងតិចកុំឲ្យមាត់កូនយើងមានមង្គលហើយយើងមានគុណធម៌ទៅទៀតអញ្ចឹងមានអ្នកខ្លះថាឪពុកម្ដាយដែលខំឲ្យកូនកូនចំណាយលុយកាក់ប្រាក់កាសឲ្យខំប្រឹងរៀនសូត្រធ្វើគាត់តែមិនបានការងារធ្វើប៉ុន្តែក៏គាត់មានមង្គលមួយគឺគុណធម៌ចំពោះក្រុមគ្រួសាររបស់គាត់ មេត្តាបេតុឧបដ្ឋានំកតតិរសសង្ឃហោអនាគលាចកម្មន្តាអេតំមង្គលមត្តមកិរិយាបំរើនឹងមេត្តាមួយកិរិយាបំរើនឹងមេត្តាមួយកិរិយាបំរើពុតមួយស្វាមីមួយភរិយាមួយនេះជាមង្គលដល់ដល់អអូនទៅទៅទៅលេងក្រៅចៅហាអូនទៅទៅទៅក្រៅសម្ដែងផងកើតក៏រត់ចូលទៅទៅវិញអស់ហើយអើទៅទៅក៏លេងហើយចៅណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទកាលបើកិរិយាបំរើនឹងមេត្តាមួយកិរិយាបំរើមេត្តាមួយអ្នកណាទេកិរិយាគឺញោមប្រុសញោមស្រីនេះអូញោមប្រុសញោមស្រីកាលបើបានលុយកាក់ប្រាក់កាសមកហើយមិនភ្លេចទេម្ដាយមិនភ្លេចទេទីសេនាសនៈជូនម្ដាយពេលគាត់ថាញោមប្រុសមកនៅជាមួយខាងញោមស្រីហើយតែម្ដាយភ្លេចក្តីទៅតូចម្ដាយរបស់យើងធ្វើអ្វីខ្លះជូនម្ដាយខោអាវសម្លៀកបំពាក់បាយទឹកក្នុងចំណីត្រីសាច់ជូនម្ដាយទីសេនាសនៈនេះផ្ទះស្បៃនេះដែលយើងបានពីព្រោះកាលដែលម្ដាយបើនិយាយអំពីដាច់ពីចំនួនអកតមកគឺមានអីទេញាតិញោមនៅស្រុកភូមិយើងនេះមានអីសេះសល់អស់ហើយហើយយកកូននឹកឃើញគុណូការគុណចំពោះម្ដាយក៏យកម្ដាយនៅជាមួយផងក៏បានធ្វើផ្ទះធំទំនំល្អក្នុងថ្ងៃនេះយកបានបំរើនៅមេដាបិតានោះផងបានបំរើស្វាមីមកខ្លួនឯងផងស្វាមីបានបំរើប្រពន្ធត្រឡប់ទៅវិញឬហៅថាភរិយាត្រឡប់ទៅវិញមកផងបំរើនៃពុទ្ធទាំងឡាយនោះផងដោយគុណធម៌ព្រមវិរិយធម៌ទាំង4ញាតិញោមពុទ្ធបរិស័ទទាំងឡាយទានញ្ញធម្មចរិយាចញាតិកានញ្ញសង្ឃហោអនាគលាចកម្មន្តាអេតំមង្គលមត្តមកិរិយាបរិច្ចាគទានមួយកិរិយាប្រព្រឹត្តនៅធម៌មួយកិរិយាជួយសង្គ្រោះដល់ញាតិទាំងឡាយមួយកិរិយាការងារទាំងឡាយមិនមានទោសមួយញាតិញោមពុទ្ធបរិស័ទទាំងឡាយនេះញោមថ្ងៃនេះញោមបានទទួលទានមានបានការប្រកបមុខរបរបានលុយកាក់ប្រាក់កាសញោមការឲ្យទៀតបាយទឹកនំចំណីឃើញដល់តែនិយាយទៀតបានពិសាបាយហូបបាយជុំនិយាយឆែកការឲ្យទានចំពោះសាមណៈភិក្ខុសង្ឃអង្គសាមណេរប្រគេនដល់សាមណៈនោះមួយរីឯញាតិញោមពុទ្ធបរិស័ទទាំងឡាយប្រព្រឹត្តនៃធម៌មួយបានស្ដាប់នៃពធបានសមាធិសិលយកបានគ្រូអាចារ្យនាំទៅបទនមស្ការអីប្រកបដោយការកន្លងទៅនៃព្រះសម្មាសម្ពុទ្ធញាតិញោមពុទ្ធបរិស័ទទាំងឡាយកិរិយានៃការមើលនៃញាតិរបស់ខ្លួនឯងទាំងឡាយសង្គ្រោះដល់ញាតិទាំងឡាយឧទាហរណ៍ថាបងយើងប្អូនយើងជីដូនមួយយើងជួនកាលក៏មានការខ្វះខាតជួនកាលក៏គ្រុនល្ងាអីត្រូវទៅពេទ្យចិត្តក្តីឆ្ងាយក្តីពេកណាស់គ្នាអត់រត់មករកបងហើយប្អូនហើយអូនសុំជ័យកំឡោះ20000ទៅពេទ្យឲ្យត្រូវអនុគ្រោះនៅក្នុងចិត្តហើយឲ្យព្រាមអូញាតិញោមពុទ្ធបរិស័ទទាំងឡាយការសង្គ្រោះទាំងបច្ច័យរបស់ការសង្គ្រោះទាំងទឹកចិត្តមួយការនិយាយស្ដីពោលនៅពាក្យល្អដល់ញាតិរបស់ខ្លួនមួយហើយតែអូលពាក្យត្រឹមត្រូវប្រកបដោយកលងធម៌សូមអនុមោទនាញាតិញោមពុទ្ធបរិស័ទទាំងឡាយកិរិយាទាំងឡាយដែលប្រព្រឹត្តការងារមិនមានទោសចង់និយាយអំពីការប្រកបមុខរបររកស៊ីរបស់យើងប្រចាំថ្ងៃប្រកបមករកស៊ីប្រចាំថ្ងៃការងារដែលមិនមានទោសការងារអីមិនមានទោសការងារអីដែលមានទោសការងារដែលមានទោសធ្វើចោលតែចោលលួចគេហើយបើលួចកង់លួចម៉ូតូបើលួចកង់លួចមន់បើលួចមន់ទេលួចក្របខ្សែចន្ទីគេតែលួចឧទាហរណ៍លួចកន្លងលួចលុយលួចកាក់អានេះមានទោសហើយអានេះយោការងារមានទោសដែលច្បាប់ឬក៏សង្គមគេសពគោគេមិនឲ្យយើងប្រកបមុខរបរតែការងារមិនមានទោសយកប្រកបមុខរបរធ្វើស្រែធ្វើការដូចគេឯងមានមុខរបរលក់ដូរតែជាអាជីវករលក់ដូរដោយមិនមានប៉ះពាល់គ្រឿងញៀនមិនមែនទៅលក់គ្រឿងញៀនលក់វិឆាលក់គ្រឿងស្រវឹងទាំងឡាយហ្នឹងឯងហើយខាយទីទីយកមកលក់ឲ្យគេបានលុយ យកធ្វើបន់អត់បានបន់ឯងញោមថ្ងៃនេះណាញោមកុំប្រព្រឹត្តនៅកន្លែងគ្រឿងទាំងឡាយនេះអូញាតិញោមពុទ្ធបរិស័ទទាំងឡាយញោមគិតមើលយើងលក់ឧទាហរណ៍លក់គ្រឿងញៀនឲ្យគេយកទៅជក់មេឃមេជក់លក់បាន100000ញោមយកទៅប្រគេនប្រសំ50000នៅវត្តកសាងអត់បានបន់chứបើញោមមើលយើងចូលរួមបំផ្លាញជីវិតនៃមនុស្សនៅក្នុងសង្គមអស់គុណ10នាក់បាត់ហើយណារកកន្លែងបន់ណាឃើញញាតិញោមពុទ្ធបរិស័ទទាំងឡាយចុះកន្លែងនេះការងារដែលត្រឹមត្រូវគឺញាតិញោមប្រព្រឹត្តធ្វើស្រែធ្វើស្រូវដាំដំឡូងជាកម្មករជាកសិករគេប្តីក៏ជាប្រយោជន៍មួយនៅក្នុងសង្គមដែលសូមអនុមោទនាបុណ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយនៅធម៌តែនាំឲ្យវិនិច្ឆ័យក៏នាំឲ្យវិនិច្ឆ័យគឺស្ថិតនៅក្នុងបារាបវសូត្រញាតិញោមពុទ្ធបរិស័ទទាំងឡាយធម៌ដែលនាំឲ្យវិនិច្ឆ័យស្ថិតនៅក្នុងបារាបវសូត្រនៅក្នុងនោះគេលើកឡើងថាបហុកវត្តោបរិសោសង្ហារិហរិញោសខោចណោប្រែមកថាជនបរោះអ្នកមានចង់និយាយថាយើងអ្នកមានមានអីមានម្ហូបអាហារតែឆ្ងាញ់នេះញាតិញោមនេះញាតិញោមប្រុសស្រីនៅជាមួយម្ដាយនៅប្រចាំថ្ងៃរៀងរាល់ថ្ងៃបរោះអ្នកមានមានក្របហើយមានលុយមានឡានមានលុយកាក់ប្រាក់កាសចាយហើយមានអាហារភោជនឆ្ងាញ់ពិសាហើយតែលួចលាក់មិនឲ្យអ្នកមានគុណបរិភោគគេថានាំឲ្យវិនិច្ឆ័យឧទាហរណ៍ថាកូនភាសាបានសាច់គោ1គីឡូទៅទិញសាច់គោ1គីឡូប្រឡាក់ហើយពីអ្នកប្តីប្រពន្ធគិតថាអានដតីមានបុកទៅជួយម៉ែហើយម៉ែឲ្យម៉ែឬក៏ឪពុកអីឬក៏ញាតិណាមួយដែលនៅជាមួយយើងម៉ែចាំឲ្យគាត់ហូបសាច់គោឯងថ្ងៃណាមួយនាំឲ្យវិនិច្ឆ័យវិនិច្ឆ័យហ្នឹងចាប់ដល់ថ្ងៃថ្មីលើកឡើងថាកូនខ្ញុំឃើញទិញសាច់គោសាច់ជ្រូកសាច់គោទៅគ្រប់ទៅផ្ទះរកដល់ហ្នឹងតែខ្ញុំដែរបានហូបដែរទីបានហូបអូយឯងកុហកបើអីទៅព្រែស៊ីវជួនកាលនឹងជូរស្វាយទៅឆ្អើរគេមានសាច់មានរបស់ឆ្ងាញ់ហ្នឹងគឺគេហូបទៅប្រពន្ធកូនគេយកឯងរកផ្លូវនេះហើយដល់ពេលយើងនិយាយគេថាយីហ៎កូននេះក៏ចិត្តអាក្រក់ដែរខ្សែកខ្សែដៃមើលឧទាហរណ៍ណាយើងយល់ណាតែខ្សែកខ្សែដៃមានចេះតែហេតុអ្វីបានចិត្តគាត់អាក្រក់ម្ល៉េះមិនឲ្យម៉ែហូបផងរកផ្លូវនេះយូរយូរទៅចាប់តាមលឺដល់យើងជាបុគ្គលលឺលឺដល់លឺដល់ចាប់តាមកោសង្ខឹងនឹងគេខឹងគេទៅស្រីគេវិញស្រីចុះស្រីឡើងយូរយូរត្រឹមតែវិនិច្ឆ័យអន្តរាយលែងនៅជាមួយម្ដាយកើតលែងនៅជាមួយប្រពន្ធកើតថាមិនទៅប្រពន្ធកូនរបស់យើងត្រូវការបែកបាក់ពីពីអត្តនៅកន្លែងហ្នឹងឯងអញ្ចឹងគេថាមានរបស់ហូបជុកតិចតួចក៏ដោយឆ្ងាញ់មិនឆ្ងាញ់ក៏ដោយសាច់គោសាច់មាន់សាច់ជ្រូកអីផ្អកប្រហុកបីជេងក្តីត្រូវតែចែកគាត់ហូបផងដែរថ្ងៃនេះអីឆ្ងាញ់តិចហើយខ្ញុំរូបទម្លងអីបានចុះធ្វើម្ហូបបានមួយចានពីរចានជូនម្ដាយពិសាបានជុំគ្នាជាមួយក្រុមគ្រួសារជាការឆ្ងាញ់ឬក៏ថ្ងៃណាមួយយើងមានរបស់របរតិចតួចទេតែការបើយើងស្មោះត្រង់នឹងម្ដាយបានអ្វីបន្តិចគឺវាឆ្ងាញ់ដែរបានត្រីឆ្អើចិត្តទៅនឹងគិតស្អីគឺឆ្ងាញ់តែយ៉ាងណាមិញញោមពុទ្ធបរិស័ទទាំងឡាយតែយើងលួចលាក់បរិភោគទៅពីអ្នកទេពុទ្ធឬក៏មកក្រុមគ្រួសាររបស់យើងនាំរកផ្លូវវិនិច្ឆ័យហើយសូមអនុមោទនា សា ចុះញាតិញោមពុទ្ធបរិស័ទទាំងឡាយញាតិញោមនៅក្នុងថ្ងៃនេះតែគាត់ថាញាតិញោមមានគ្នាតិចតែយើងបានស្ដាប់ព្រះធម៌បានខ្លះជាឯងញាតិញោមដែលជាម្ចាស់ទានប្រធានតាមគេហដ្ឋាននេះញាតិញោមអបប្រាប់កាលពីថ្ងៃមុនអមុនស្ដែងទទេសនាមកតាមនឹងស្ដែងពីអីស្អីយ៉ាងម៉េចគាត់នោះខ100ចាននឹងងាយអត់ជួបគ្នាហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយនោះបានលើកឡើងមិញគឺសេចក្តីនេះគឺនៅកន្លែងហ្នឹងឯងគឺម៉េចអាក្រក់ល្អសតហើយយ៉ាងណាមិញគឺកូនមានភាពកតញ្ញូចំពោះម្ដាយហើយតែម្ដាយចូលតែមានចិត្តដែលយើងមានវ័យចំណាស់ជាចូលបាសិកាក្តីមានវ័យចំណាស់សមាធិនៃសិលហើយនោះចូលដល់ម្ដាយ បន្តនៃភាពនៃសាមគ្គីបន្តនៅយកនៃមង្គលឲ្យកូននៅបានច្រើនកូនខុសតិចតួចកូនយកភ្លើងមកពីក្រៅមកដាក់នៅក្នុងផ្ទះយើងអត់ល្អទេញោមអត់ល្អទេកូនយើងខុសតិចតួចកូនភាសាអីមិនកូនភាសាអីកូនបង្កើតអីកូនភាសាអីខុសតិចតួចបើជាកូនរបស់យើងយ៉ាងណាមិញម្ដាយដូចគ្នាមិននិយាយរឿងកូនមានរបស់បរិភោគលួចលាក់ហូបខ្លួនឯងម្នាក់ឯងមកគ្រួសារនឹងឲ្យវិនិច្ឆ័យអញ្ចឹងអាសេចក្តីវិនិច្ឆ័យមួយទៀតវិនិច្ឆ័យមកពីម្ដាយដែរញោមម្ដាយឬក៏ឪពុកឬក៏អ្នកមានគុណយើងគឺការគាត់បានសិក្សារៀនសូត្រគង់គង់តាមតកូននេះតាមស្លអស់ថ្ងៃនេះស្លកកោហូបម្ដងឧទាហរណ៍ចេះស្រាប់តែស្លកកោហូបហើយម៉ែថាអូយហ៎ពីម្សិលកូនសរសើរស្លកកូនមិនឆ្ងាញ់អីសោះកូនឯងស្លឆ្ងាញ់ណាកូនឯងស្លឆ្ងាញ់ទៅមកផ្ទះទៀតនិយាយឲ្យកូនឯងទៀតកូនខ្ញុំស្លដែរឆ្ងាញ់និយាយអានឹងក៏នាំឲ្យវិនិច្ឆ័យដែរហើយនៅស្រុកគេចាប់ដល់និយាយតថាអកូនឈ្មោះយាយកយាយខនេះនៅកន្លែងឡើងគេតាមថ្មីថាកូនភាសាស្លដែរឆ្ងាញ់ទេប៉ុន្តែញាតិញោមញាតិញោមពិនិត្យមើលកូនស្លមិនឆ្ងាញ់ទេតែជាទឹកចិត្តកូនម៉ែម្ដាយឪពុកដែលនៅជាមួយក្រុមទាំងយប់គាត់មើលទាំងយប់ក្រុមថ្ងៃមើលទាំងថ្ងៃតូចយើងមើលគាត់ពីតូចដែរខ្វះខាតមើលវិជ័យម្រេចត្រឹមទាំងឡាយពីកូននៅជាប់ជានិច្ចជាអ្នកមើលថែញោមស្រីមិនមែនញាតិទាំងឡាយដែលនៅកណ្ដាលភូមិឬពីចុងភូមិហ្នឹងមកមើលញោមទេឬក៏ញាតិទាំងឡាយនោះយកបាយសម្លបញ្ជូនញោមហ្នឹងបរិភោគទេអញ្ចឹងបានគេថាកតញ្ញូមានច្រើនប៉ុន្តែលើកមកតែបីទេទីមួយប្រកាសកតញ្ញូថ្ងៃនេះគ្រូចាបាទនោះបាទសែនដល់មួយព្រឹកប្រកបការប្រាប់រកតាចាប់ទឹកចាប់ដីកូនតាណាកងរបស់ថាថ្ងៃនេះកូនចៅបានឡើងគេឋានថ្មីហើយប្រកបការអស់ហើយចាប់ទឹកចាប់ដីខ្លួនឯងទី2គឺថាកាលកតញ្ញូកាលកតញ្ញូកូនណាដែលនៅឆ្ងាយពីម្ដាយឧទាហរណ៍ថាញោមស្រីទាំងពីរនៅឆ្ងាយពីម្ដាយពីឯងញោមស្រីញោមប្រុសនេះនៅជាប់ជាមួយម្ដាយតែកូនកាលកតញ្ញូចង់និយាយពីអីថាយូរយូរនេះកូនមកលេងជាមួយម្ដាយម្ដងគេថាយូរយូរបានកូនម្ដងតែកូននៅជាប់ជានិច្ចគេថានិច្ចជាកតញ្ញូត្រូវមាត់ខ្លាចជាងគេម៉ែជេរម៉ែស្រីម៉ែថាទៅកើតទឹកភ្នែកយំបដាដាំបាយបដាក៏មានយំបដាហូបបាយបដាក៏មានជួនកាលគក់ក៏ឲ្យបដាយំបដាក៏មានហ្នឹងហើយញោមញោមតែញោមពុទ្ធបរិស័ទគឺកន្លែងនោះសួរថាអ្នកទាំងពីរនោះអ្នកដែលនៅឆ្ងាយហើយអ្នកនៅជិតអ្នកណាបានបុណ្យច្រើនជាងគេញោមញោមហើយគឺអ្នកនៅជិតនឹងបានបុណ្យច្រើនជាងអ្នកនៅឆ្ងាយសូមអនុមោទនាកូនអ្នកដែលនៅឆ្ងាយត្រូវទាំងអស់តែកូនដែលនៅជិតខុសស្ទឹងតែទាំងអស់ដោយសារតែខ្វះខាតលុយកាក់ប្រកាសជំងឺឈឺស្កាត់កូននៅជិតបានប្រងអស់តែញោមណាញោមចូលញោមបណ្ឌិតចតទៅកូននៅកន្លែងនោះមិនតែកូននៅឆ្ងាយអត់ប្រយោជន៍មិនទេញោមពីព្រោះជីវិតអ្នកយើងណាមកនៅជុំរៀនអស់ហ្នឹងញោមណាយូរយូរតែមានក្រុមគ្រួសារទៅនៅភូមិនេះនៅភូមិនោះធ្វើម៉េចនៅខាងនោះក៏មានការលំបាកអីប្រកបរបរស្រែកការដែរយូរយូរជួបម្ដាយម្ដងតែជួបម្ដងបាទកូននោះម៉ែជូនពរជូនជ័យសិរីសួស្តីលោកព្រះមង្គលហូតែកូននៅចិត្តម៉ែទៅឲ្យឲ្យពរឯងកូនទៅជូនពរកូនឯងសូម្បីតែមានបាយសម្លមួយថ្ងៃមួយបាយពីរបីពេលក៏មិនមានបានពរប៉ុន្តែទេវតានៅ ដែលភូមិទេវតាឬទេវតាដែលបីបាច់ថែរក្សារមែងមើលសម្លឹងមើលបុគ្គលណាមួយមានភាពកតញ្ញូកតទីតាធម៌តបស្នងចំពោះអ្នកដែលមានគុណតែជាថ្ងៃនេះក៏បានគេតាមថ្មីជាជុំជំនុំចម្រើនដល់អ្នករាយផងហើយបងបងហើយញោមញាតិខាងអ្នកចម្លងភេទស្ដាំបានមកជុំគ្នាថ្ងៃនេះក៏បានឡើងគេតាមថ្មីរបស់ញោមស្រីគឺបានលើកឡើងថាពីមុនជាកូនតែឥឡូវជាខំឆ្នាំក្រោយឆ្នាំក្រោយនេះអាចតែខំជាងនេះទៀតហើយញោមខំទៀតហើយទៀតខំទៀតតចុះតឡើងពេញមកដីហ្នឹងញោមពុទ្ធបរិស័ទទាំងឡាយយកគឺ ញោមទាំងពីរជាក្រៅតាគូមង្គលដ៏ល្អពីអតីតជាតិយើងបានធ្វើបុណ្យសាងជុំគ្នាជាតិមុនហើយពេលខ្លះយើងនឹករលឹកអំពីលោកឪពុកជួនកាលឪពុកយើងបាននៅចិត្តយើងនឹករលឹកថាកាលឪពុកនៅណារកតែពេលជាហូបមកកំប៉ុងពិបាកទេពិបាកយើងរកតែកហូបសឹងតែពិបាកពិបាកតែលើពេលភូមិជាតិនៅដល់ឪពុកយកយកគិតត្រូវគេថាបុគ្គលដែលមានបញ្ញាជាឲ្យនៅសេចក្តីសុខដល់អ្នកដទៃសេចក្តីសុខដល់អ្នកដទៃយ៉ាងម៉េចសេចក្តីសុខដល់អ្នកដទៃសេចក្តីសុខទៅដល់អ្នកដែលនៅរស់ផងនឹកដល់ឪពុកឬក៏ញាតិតែណាលេខមួយរបស់ដែលគាត់បានកាយកាយទៅកាន់បាក់លោកយូរហើយនោះគឺគាត់រមែងអត់ទេអអនុមោទនាបុណ្យតិចទៀតយកប្រគេនជាខាងដល់ប្រសងមកព្រឹកមិញបានបុណ្យសានាំបាយគុំព្រះបានប្រគេនផ្សេងជាប្រសងដែលយើងមិនងាយបានធ្វើនៅក្នុងគេឋានរបស់យើងញាតិញោមពុទ្ធបរិស័ទទាំងឡាយចុះគឺប៉ុណ្ណេះតកតងទៅនឹងក្នុងកម្មវិធីរីឯញោមថែមបុណ្យកណានុទានតាមប្រទេសតាមឲ្យតាមជួបតាមប្រគេនញាតិញោមពុទ្ធបរិស័ទទាំងឡាយធម៌ទាំង5យ៉ាងក៏មានច្រើនយ៉ាងប៉ុន្តែស្មាលើកឡើង5យ៉ាងបន្ថែមទៀតធ្វើឲ្យយើងមានចិត្តធៀបខ្លាចចំពោះអង្គជាបុណ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយសទ្ធោហៅទេអ្នកមានអ្នកជាអ្នកមានសទ្ធាអ្នកជាអ្នកមានសទ្ធាចង់និយាយថាជាកិត្តិយសមួយដ៏ល្អប្រអូបកច្រាស់កលអ្នកដែលមានអ្នកមានសទ្ធាប្រអូបកច្រាស់កលក្នុងថ្ងៃនេះបើសិនជាញោមគិតថានិមន្តតែប្រសងមកចម្រើនព្រះបរិត្តហើយប្រគេនចង្ហាន់បិណ្ឌបាតបាយមួយស្រាក់ស្លមស្រាក់ព្រះអង្គយកទៅឆាន់នៅវត្តគឺជាសទ្ធាប៉ុន្តែញាតិញោមមានសទ្ធាឲ្យខ្លាំងក្លាសូមឲ្យថាញាតិញោមមានជាតិចមែនក្នុងវេលាអង្គនេះសទ្ធាមួយថាចង់ឲ្យអង្គសម្ដែងធម៌ទេសនាហើយបានអញ្ជើញគ្រូចារ្យនិមន្តអង្គសម្ដែងធម៌ទេសនានេះគឺជាសទ្ធាអ្នកមានសទ្ធាដែលពេលបានឲ្យមានបាយទឹកមួយចំណែកត្រីសាច់ជាច្រើនញាតិញោមពុទ្ធបរិស័ទទាំងឡាយរីឯទី2នេះសីលវាហោតិអ្នកមានសិលអ្នកគឺជាអ្នកមានសិលថ្ងៃនេះញោមបានសមាធិនៃសិលញាតិញោមពុទ្ធបរិស័ទអំពីនៃព្រះសង្ឃញោមសមាធិជួនកាលញោមពេលខ្លះសិលនោះបើញោមអាចតែចេះជាការល្អតែបើញោមមិនចេះទេពេលអង្គឲ្យសិលញោមនៅស្ងៀមញោមស្អាតអាស្រ័យលើស្រាប់ពជាបានបុណ្យកុសលប៉ុន្តែញោមសពថ្ងៃនេះក៏លុបទលាយប្រព័ន្ធទូរស័ព្ទសិល5យើងមិនគួរណាថាអត់ចេះញោមតែតានិយាយគួរតែចេះញោមពីបាណាអត្តនេទានាកាមេទុសាសុរាទាំង5នេះញោមរៀនទៅតាម YouTube វាចេះដែរញោមពុទ្ធបរិស័ទយើងរៀនទៅទីទៀតគេយើងមានបីចំណាស់ជាងនេះយើងស្មារតីទៅងាយនឹងចាំងាយនឹងចេះតែម្ដងហើយនឹងតទៅអតីតទៀតក៏មិនមែនដែរឲ្យរៀនតែសិលមែនទេញាតិញោមពុទ្ធបរិស័ទទាំងឡាយទី3គឺអ្នកជាអ្នកបានស្ដាប់ច្រើនអ្នកបានស្ដាប់ច្រើនចង់និយាយថាព្រះអង្គសម្ដែងធម៌ទេសនានៅក្នុងប្រព័ន្ធ YouTube ក៏យកបានស្ដាប់ច្រើនបានស្ដាប់អំពីពុកអំពីម្ដាយញាតិអំពីលោកគ្រូអ្នកគ្រូដែលបានបង្ហាត់បង្រៀនយើងអំពីយល់ដឹងអំពីដឹងខុសត្រូវនៅក្នុងក្រុមគ្រួសារដែលយើងបាននៅក្នុងវេលានេះបានចែកជាបុណ្យជាកុសលច្រើនពុទ្ធដល់តាយីពីឯទី4នោះគឺអ្នកត្រប់គោរពជាយាមអ្នកជាយាមហើយនឹងអ្នកមិនជាយាមខុសគ្នាអ្នកជាយាមគឺគិតថាឆ្នាំក្រោយឧទាហរណ៍ខ្ញុំគិតពីឆ្នាំ2025ខ្ញុំគិតថាឆ្នាំក្រោយណាប្តីបងយើងខំរកលុយសំលុយសំកាក់ទឹកក្រែងបានរៀបចំលុយផ្ទះយើងណារៀបចំខាងក្រោមហើយវាស្ទូចផ្ទះឡើងទៅលើយ៉ាងណាមកស្អាតហើយរៀបចំក្រោមដាក់ការ៉ូរួចយើងឡើងផ្ទះណាអាការគិតកងកំណងមកយើងចង់បានទៅទាំងពីរនោះគឺរមែងរំពឹងទុកញាតិញោមពុទ្ធបរិស័ទទាំងឡាយរំពឹងទុកខំប្រឹងប្រែងរកទឹកដីទាំងគុណដោយនឹកឃើញថាសេចក្តីជាយាមមិនប្រាថ្នាឡើយនៅតែថាអកុសលមិនមែនយកជាកុសលធម៌តាមជួរតាមខ្លួនដើម្បីជាយាមនៃគោរពជាយាមនេះដើម្បីទៅដល់គោលដៅណាមួយដែលត្រឹមត្រូវទៅតាមធម៌ព្រះសម្មាសម្ពុទ្ធញាតិញោមពុទ្ធបរិស័ទទាំងឡាយអ្នកជាមានអ្នកប្រាជ្ញានេះញោមប្រុសស្រីមានប្រាជ្ញា នៅនៅស្ទើរតិចតិចបងហើយព្រឹកមែនឲ្យជែកមើលចាភ្លេចបើបានចាប់ទីចាប់តាមដៃស្រោចទឹកមកគ្រុំទៀតក៏ល្អដែរមែនគឺចាតែនៅបានវត្តពីពុកម្ដាយប៉ុន្តែយ៉ាងណាក៏នាំពុកម្ដាយបានស្មារតីសិលហើយស្ដាប់អង្គចម្រើនប្រព្រឹត្តនិងស្ដែងទទេសនាតិចតិចទៅពីញោមពុទ្ធបរិស័ទផ្នែកថាបុគ្គលមានប្រាជ្ញាជាឲ្យនៅសេចក្តីសុខដល់ដទៃបានលើកឡើងវិញដូច្នេះញោមពុទ្ធបរិស័ទផ្នែកកិច្ចចុងក្រោយគឺកតញ្ញូកតវេទីការធ្វើល្អណាស់នៅក្នុងរាជការនេះមិនងាយនឹងណាមានឡើងគេថាឲ្យមុនព្រះអង្គសំសម្ដែងធម៌ទេសនាទេក៏ងាយមានទេមកតាំងពីពោះមក13 14ក្រសានេះមានតិចទេញោមបាន10ទៀតទេចាតាមមើលជា10ឆ្នាំងាយមានគឺចាអត់អាចារ្យក៏ងាយជួបដែរតែបើតាមភ្ញៀវមកតិចនៅពេលអង្គពេលនេះតែយីគេសែនចាខ្លះយកចក្រានុទានញោមរលែងមើលផ្លែសំណត្រីសាច់ស៊ីប្រកេនដល់ប្រសំបន្តិចទៀតនេះដើម្បីទិសកុសលដល់លោកញាតិខាងពុកការិជនមួយមួយចំណែកទៀតដល់ភូមិទេវតាទេកាបច្ច័យសាក្នុងភូមិក្នុងទេវតារបស់យើងផងហើយនេះកូនចៅបានសរុបសុខសប្បាយទទួលទានបានលុយបានកាក់ញានេះមានប្រាក់តិចតួចលះបង់នៃសេចក្តីចំណាយចំណាយគុណធានឬកាក់ប្រាក់ដើម្បីបំពេញទានតែការកន្លងមកមានការខុសគ្រប់ឆ្គងដោយកាយដោយវិចារដោយចិត្តក្តីចំពោះអ្នកណាយក្តីចំពោះអ្នកមានគុណទាំងឡាយមកក្តីសូមអហោសកម្មថ្លៃពីគុណពីកុសលញាតិញោមពុទ្ធបរិស័ទសូមអនុមោទនា សាធុ។